វាជាទុក្ខយើងមើលស្រីស្រីខ្លះខ្លួននឹងសម្បុរស្អែមហើយតែខំតែលាបលេលាបអីឲ្យវាសឲ្យវាអីទៅអាហ្នឹងយើងចង់ទៅនៅទីនោះហើយហើយលាបយូរយូរទៅវាកើត cancer វាកើតអីចឹងទៅឧទាហរណ៍ជាក់ស្ដែងដោយ Michael Jackson ណាអ្នកចម្រៀងអាមេរិកាំងដែលល្បីណា Michael Jackson គាត់ពីដើមខ្មៅខ្មៅស្រស់មែនតើណាចុងក្រោយមកគាត់មានលុយកាក់ច្រើនទៅគាត់វិញចឹងបានស្រីតោប្រទេសគេថាទ្របពេលរពិបាកម្ដងពេលបាត់ទៅឈួតម្ដងដល់ពេលបានច្រើនវិញវិញចឹងឃើញទេដូច Michael Jackson ចឹងគាត់វិញណាគាត់វិញគាត់មានលុយច្រើនរាប់លានទៅគាត់វិញគាត់ចង់ខ្លួនគាត់ឲ្យធ្វើខ្លួនគាត់ឲ្យទៅជាសគាត់ទៅកែច្រមុះគាត់ទៅកែភ្នែកគាត់ទៅកែមុខគាត់ទៅខាត់ស្បែកគាត់ឲ្យទៅជាសចឹងទៅណាដែរឃើញទេឃើញក្រោយមកគាត់សស្គូហ៎ហ្នឹងគាត់ចង់ទៅនៅទីនោះហ្នឹងទីនេះគាត់ចង់ទៅនៅទីនោះ He was here, he want to be somewhere else. គាត់នៅទីនេះតែគាត់ចង់ទៅនៅទីនោះគាត់ខ្មៅគាត់ចង់សដល់គាត់ខាត់ស្បែកគាត់ធ្វើ plastic surgery អីចឹងទៅអាស្បែកសហ្នឹងវាត្រូវថ្ងៃទៅវាកើត cancer វាអត់មានអាពេជ្រម៉ង់មួយដែលការពារពន្លឺថ្ងៃទេណា ultraviolet ហ្នឹងហើយវាកើត cancer ដល់កើត cancer ទៅវាឈឺចាប់មនុស្សកើត cancer វាឈឺចាប់ហ៎ដូច្នេះឈឺចាប់ត្រូវលេប pain killer អាថ្នាំបំបត្តិការឈឺចាប់ហ្នឹងណាអាថ្នាំបំបត្តិការឈឺចាប់ហ្នឹងមុនដំបូងវាយើងផឹកតែមួយគ្រាប់ពីរគ្រាប់អីទៅវាបាត់តែយូរទៅវាដឹងចិត្តយើងវាដឹងចិត្តយើងអាថ្នាំអញ្ចឹងតាដឹងចិត្តយើងយើងចេះតែឡើង dose ដូចពេទ្យគេឲ្យថាណែឯងលេបត្រឹមតែពីរគ្រាប់បានហើយដល់ក្រោយមកពីរគ្រាប់បាត់អត់បាត់ឈឺទេទៅពេទ្យគេថែមឲ្យយើង4គ្រាប់អីចឹងទៅគេមើលយើងណាដល់ទៅយូរយូរទៅគាត់ផឹក4គ្រាប់មិនបាត់ដូចជាពេទ្យហ្នឹងគេឲ្យមកខ្លងមកក៏មិនដឹង10គ្រាប់ក៏មិនបាត់អីក៏មិនបាត់ហ្នឹងគាត់លេឯងមកទុកដៃទៅមកទៅបានគាត់ស្លាប់ទៅអាហ្នឹងដូចយើងឈឺរោគផ្លូវចិត្តចឹងណារោគគេហៅយើងរោគផ្លូវចិត្តហ្នឹងមុនដំបូងយើងផឹកស្រាឬក៏ផឹកប៊ីយ៉ាមកកំប៉ុងពីរទៅយើងដេកលក់ដល់យូរយូរទៅផឹក3កំប៉ុងបានលក់លក់ហ្នឹងក៏លក់មិនស្កប់ដែរលក់ផ្លែទេយូរទៅឡើង4កំប៉ុង5កំប៉ុង10កំប៉ុងក៏នៅតែមិនលក់ដូច្នេះវាមិនមែនអាថ្នាំអាស្រាហ្នឹងទៅព្យាបាលទេព្រោះអ្នកឯងឈឺចិត្តល្មមមទេហ្នឹងមានតែពធហ្នឹងហើយព្រោះព្រះធម៌ជាឱសថណាព្រះលោកថាធម្មោឱសថោព្រះធម៌ជាឱសថសម្រាប់ការពារនិងព្យាបាលរោគកាយទុច្ចរិតកាយយើងដែលទៅកាប់ស្លាប់គេទៅស្អីគេប្រព្រឹត្តខុសក្នុងផ្លូវកាមអីហ្នឹងទៅលួចទៅអីគេហ្នឹងសម្លាប់គេហ្នឹងកាយទុច្ចរិតវិជ័យទុច្ចរិតសម្ដីយើងអាក្រក់ហ្នឹងជាបចោគេឯអាគុកអាចវៈហ្នឹងហើយនឹងមនោទុច្ចរិតគឺចិត្តដែលយើងគិតផ្ដេសផ្ដាសចិត្តគិតផ្ដេសផ្ដាសចិត្តឈឺហ្នឹងចិត្តឈឺ អូចុះបារាំងវាដាក់អាណានិគមលើយើង100ឆ្នាំហ៎វាសិតតែមានអ្នកប្រាជ្ញអ្នកអីមកអង្គរវត្តយើងពីដើមគ្មានដឹងទេគ្មានដឹងខ្មែរយើងគ្មានដឹងឮគាត់ឮថាអង្គរវត្តអង្គរវត្តហ្នឹងណាដឹងថាអង្គរវត្តហ្នឹងមិនទេតក្រោយមកលោកហងរីម៉ូហ៊ុតហ្នឹងគាត់អឺ naturalist គាត់ដើរចាប់អានេះមេអំបៅទៅគាត់ចូលទៅដល់ព្រៃអង្គរវត្តហ្នឹងបាទគាត់ប្រាប់គេប្រាប់ឯងថាមានអង្គរវត្តហ្នឹងហើយបារាំងវាចាប់ធ្វើទីភ្លាមទៅអាប្រាសាទណាត្រូវវាជួសជុលវាជួសជុលឡើងវិញអីចឹងទៅអាណាត្រូវយកទៅស្រុកប្រាំងយកទៅទៅអាគ្រឿងចម្លាក់ហ្នឹងប្រាំងយកទៅបន្តិចទេដាក់នៅមួយគេម៉េច គេថាអូបារាំងលួចអាវត្ថុបុរាណខ្មែរយកទៅគីមេហ្នឹងអាក្រក់ណាស់ខ្ញុំថាអត់ទេបើសិនជាវត្ថុបុរាណអស់ហ្នឹងនៅស្រុកខ្មែរណាចម្បាំងរាំងជលប្រហែល10ឆ្នាំមកហើយណាបាត់អស់លីងនេះបានបារាំងយកទៅទុកឲ្យទេតែវាលួចរបស់យើងមែនតែវាយកទៅទុកឲ្យ តាមពេលណាស្រុកយើងស្រួលទៅយើងសុំគេមកវិញមកគេឲ្យហើយគេមិនទុកទេនៅអាល្លឺម៉ង់បែកឡាំង musée វាមានតាំងពីគ្រឿងបុរាណខ្មែរយើងមានខ្លោងទ្វារប្រាសាទចាស់ចាស់នៅអេស៊ីបនៅអីនោះក៏វាយកទៅដែរយកទៅដាក់ដែរដូចគ្នាខ្ញុំទៅមើលហ្នឹងហើយអាផ្លូវចិត្តហ្នឹងកុំផឹកកុំយកស្រាមកព្យាបាលអត់បានទេធីរ៉ាសេតរឹតតែខ្លាំងទៅយើងត្រូវរកពធវិញខ្សែដៃហ្នឹងតាំងពីដើមមកមិនដែលទៅពាក់អាធំអីគេទេខ្មាស់គេពាក់តូចតូចកំដរដៃហ្នឹងណាហើយគ្មានបានប្រយោជន៍អីផងអូលក់បានប៉ុន្មាននាងផ្លាទីនទូចមួយហ្នឹងណាកុំតែបានបារាំងវាយកទៅទុកឲ្យយើងទុកនៅស្រុកខ្មែរយើងយើងមើលតាប្រាសាទបន្ទាយឆ្មានៅដមានជ័យបន្ទាយមានជ័យហ៎ឃើញទេខ្ទេចអស់លីងពួកប៉ារ៉ាក៏យកទៅពួកយួនក៏យកទៅអីក៏យកទៅខ្ញុំនៅសៀមរាបឆ្នាំ80 79ចុង79ខ្ញុំជិះកង់ទៅកាប់អូសនៅកោធំខ្ញុំឃើញទាហានយួនឡានទាហានយួនកាត់អាក្បាលស្អីអសរាហើយនឹងទេពដែលនៅផ្លូវចូលកោធំហ្នឹងកាប់ដាក់លើឡានកាមីយ៉ុងយកទៅចុះក្បាលហ្នឹងវាអត់មានជាប់ទេវាអត់ជាប់ខ្លួនទេក្បាលហ្នឹងគេគ្រាន់តែបន្ទប់តាក្បាលអសរាដែលទាញព្រាត់ណាដែលគោសមុទ្រទឹកដោះនៅសងខាងផ្លូវចូលកោធំហ្នឹងណាអសរាម្ខាងទេពម្ខាងហ្នឹងយួននៅលើកដាក់លើឡានលើកដាក់លើឡានទៅសម័យគេធ្វើកូពីទេកូពីយកទៅដាក់ទេអានៅសល់គេយកទៅទុកនៅកុងសាវ៉ាស្យុងដងកទុកនៅកអភិរក្សអង្គរនៅសល់ក្បាលខ្លះ original ណាក្បាលរាល់ថ្ងៃក្បាលចម្លងតាអូយអា meditation ហ្នឹងវាពិបាករៀនបន្តិច meditation ហ្នឹងក៏មានគ្រូមានអីបរៀនដែរប៉ុន្តែin simple meditation គឺថាការធ្វើសមាធិឲ្យសាមញ្ញមួយណាខ្ញុំប្រាប់កាលណាយើងទនេយើងដកដង្ហើមឲ្យវែងចូលក្នុងទ្រូងយើងទៅហើយទុកដង្ហើមនឹង10វិនាទី10ទៅ15វិនាទីទេតាមលទ្ធភាពយើងធ្វើបានណាដកវាចូលទៅហើយទុកវា15វិនាទីទៅហើយដកចេញមកវិញហើយដកចូលទៅទៀតទុកវា15វិនាទីហើយដកចេញមកវិញទៀតធ្វើឲ្យបាន10ដង្ហើម10ដង្ហើមម្ដងហើយពេលណាក៏ធ្វើបានដែរអង្គុយក៏ធ្វើបានដេកក៏ធ្វើបានឈរក៏ធ្វើបានដើរក៏ធ្វើបានយើងធ្វើឲ្យបាន10ដង្ហើមហើយយើង feel something out of your ear ពេលហ្នឹងយើងដូចជាមានខ្យល់វាចេញហឹងតិចអាហ្នឹងហើយ stress ទៅបើមិនជឿខ្ញុំអាហ្នឹងគឺសាមញ្ញហ្មងនៅក្នុងសភៅ Les Français au Cambodge ធីរ៉ាសេតនៅក្នុងសភៅហ្នឹងមើលខ្ញុំយកមកអានតិចឡើងវិញ។ បារាំងវាថា des Français au Cambodge វាថាណែជឿទេថាប្រជាជនមួយដែលចេះសាងប្រាសាទធំធំដ៏មហារុងរឿងណាអា creuser des canaux ចេះជីកបន្លាយខ្វាត់ខ្វែងណាបន្លាយទឹកខ្វាត់ខ្វែងណាហើយកសាងប្រាសាទ géant ប្រាសាទដែលធំដូចយក្សអញ្ចឹងណាហើយបានទៅវាយបលុំប្រទេសចម្ប៉ាមួយចោលទៅចោលណាដែលជឿទេថាប្រជាជនហ្នឹងគ្រាន់តែចេះតែសោចហើយយើង slow ណាមិនមែនទេ គឺប្រជាជននេះយល់អងគឺថាព្រៃផ្សៃកាចសាហាវដើម្បីយកជ័យជំនះលើប្រទេសគេ ដើម្បីនៅស្ថាបនាប្រាសាទអស់ហ្នឹងគឺថាត្រូវតែសាហាវត្រូវតែកាចសាហាវចឹងហ្មង Les Khmer sont naturellement violents. ខ្មែរគឺជាធម្មជាតិគឺសាហាវចឹងហ្មងកាចសាហាវមិនមែនសាហាវកាចសាហាវហើយអាច peuvent être terribles គឺថាអាចព្រីផ្សៃសាហាវលើនឹងទៀតទេរ៉ាសេតហើយអ្នកឯងចាំមើលថ្ងៃណាមួយរឿងនេះណាវានឹងផ្ទុះឡើងវិញអាហ្នឹងបារាំងសរសេរតាំងពី1900ឆ្នាំ1900បែដូច្នេះអាបារាំងវាឃើញវាថាជនជាតិខ្មែរជនជាតិសាហាវអានេះខ្ញុំថាតាមសភៅណាភៅនេះក្រណាស់មិនងាយរកបានទេសភៅនេះ អូវាមិនទៀងទេក្មួយរឿងស្រុកទេសរឿងរបបនយោបាយហ្នឹងនៅក្នុងសភៅរបស់លោកសង្ឃយួនមួយឈ្មោះញាច់ញាច់ញាច់ហាច់តាញ់ញាត់ថាច់តាញ់គាត់សរសេរមើលខ្ញុំទៅឲ្យសភៅនៅក្នុងសភៅរបស់សភៅនេះគាត់សរសេរថាអីដល់ត្រូវការរចង់ឃើញហ៎នេះគាត់សរសេរនៅក្នុងសភៅសិល្បៈនៃធម៌អនិច្ចំណា The Art of Uncertainty ហ្នឹងធីកញាត់ហាញ់ព្រះសង្ឃយួនហ្នឹងគាត់សរសេរថាព្រះសង្ឃព្រះពុទ្ធបានបង្រៀនយើងថាអ្វីៗក៏អនិច្ចំដែរណាក៏វាមិនទៀងវាប្រែប្រួលណាសូម្បីតែការຕົកភ្នំរបបនយោបាយខ្លួនយើងសតិអារម្មណ៍ស្អីហ្នឹងណាពិសេសតែប្រែប្រួលទាំងអស់វាអត់នៅទេវាអត់នៅនឹងនៅមួយកន្លែងប្រែប្រួលអនិច្ចំប្រែមកថាសង្ខារធម៌ទាំងឡាយតែងតែប្រែប្រួលអូសភៅហ្នឹងក្រណាស់ខ្ញុំមិនដឹងជាចែកចាយសភៅនេះខ្ញុំរើបានពេលចូលមកភ្នំពេញណាហើយខ្ញុំ order តាម Amazon ក៏អត់មានដែរអត់មានហើយនឹងសំខាន់ណាគេទៅសេពីកាលហ្នឹងអត់មានម៉ាស៊ីនថតទេសូម្បីតែវាំងនៅដងក៏គេគូដែរគេគូវាំងនៅដងគេគូដោយដៃអីវាំងដងទូចមួយមានទ្វារក្រោយមួយសម្រាប់ហត់ពេលខ្មាំងចូលមកពេលយួនពេលសៀមចូលមកទុកទ្វារមួយរត់អូខេមកហើយប៉ណ្ណឹងចុះ។ គាត់ថាខ្ញុំចង់សរុបសេចក្តីមកថាអាសេចក្តីសុខហើយសេចក្តីទុក្ខនោះវាកើតនៅតែមកភវាំងចិត្តយើងណាមកដង្ហើមចេញចូលទេ។បើយើងចេះជ្រើសរើសយកសុខក៏យកទៅយើងចង់យកទុក្ខក៏យកទៅប៉ុន្តែបើយើងចេះតែទៅបើកអាប្អួចលាមកហ្នឹងអឺក្រៃលោយើងទៅចកទៅលោតទឹកស្ពានយោយវ៉ាទៅផឹកថ្នាំសម្រាប់ខ្លួនអីទៅណាតែដឹងថាខ្លួននឹងបើកប្អួយលាមកហើយឆាប់បិទមកវិញមកស្ទុះទៅបើកអាប្អួយផ្កាវិញទៅអានឹងវាចប់រឿងហើយណាកុំទៅទោមនាស់អាគេបិទ Facebook អីទៅទៀតហើយខ្ញុំគេបានឥឡូវហ្នឹងគេថាអូឲ្យឈប់ទៅសេអីទៅគេ report បិទទៀតខ្ញុំថាបនគេបិទខ្ញុំសប្បាយចិត្ត។ Oui, je vous en prie. Hein. Bon, à bientôt. Et bonne santé, chérie. ថ្វាយគុំលាគុណចាស់ជម្រាបលាទាំងអស់គ្នាសុខសប្បាយថែរក្សាសុខភាពឲ្យបានយើងជំរាបសួរអីខ្ញុំជំរាបលាហើយទៅហើយគុំលាគុណចាស់ជំរាបលាទាំងអស់គ្នាសុខសប្បាយ។